បាទជាពិសោធន៍បន្តយើងនៅក្នុងផ្នែកទី6រង្វិលយើងពិសោធន៍អំពីមុំម៉ងនិងកម្លាំងមុំម៉ងនិងកម្លាំងអញ្ចឹងសម្ភារៈរបស់យើងយើងមានកូនទម្ងន់ដែលមានម៉ាស់រហូតទៅដល់កន្លះគីឡូនោះបាទ500ក្រាមនោះហើយរបារឈើនេះមួយដើម្បីយកមកធ្វើការពិសោធន៍បាទឥឡូវចង់ដឹងសុំកាន់របារឈើនេះមើលអញ្ញុំកាន់កាន់កន្លែងណាកាន់ក្តាប់ឲ្យជាប់កាន់ខាងចុងនេះណាបាទសាកមើលដាក់ជាប់បាទហើយឲ្យនេះរៀបនេះមកហើយខ្ញុំដាក់កូនទម្ងន់មើលយ៉ាងម៉េចដែរគាត់កាន់អញ្ចឹងណាបាទគាត់កាន់អញ្ចឹងបាទហើយមានអីលោកគ្រូអញ្ចឹងបាទតមទៀតខ្ញុំសាកវាទាញបន្តិចអូពេលលោកគ្រូទាញអញ្ចឹងណាបាទអឺខ្ញុំមានអារម្មណ៍ថាខ្ញុំត្រូវបញ្ចេញកម្លាំងនឹងខ្លាំងជាងមុនខ្លាំងប្រែមើលទិញទៀតខ្ញុំអូហត់តបតាអីថាធ្ងន់ណាលោកគ្រូចាហេតុអីពេលមកចិត្តអញ្ចឹងខ្ញុំមានអារម្មណ៍ថាដូចស្រួលស្រួលកាន់ទៅដល់នៅឆ្ងាយមានអារម្មណ៍ថាពិបាកថាលំបាកចាហើយកាន់តែធ្ងន់ទៅធ្ងន់ទៅកាន់ធ្ងន់ទៅធ្ងន់ទៅហេតុអីមិនអញ្ចឹងបាទយើងឃើញថាអឺកូនទម្ងន់នេះវានៅដដែលតាណាចាអញ្ចឹងទោះបីជានៅទីនេះក៏កូនទម្ងន់នៅទីនេះក៏កូនទម្ងន់នឹងណានៅកូនទម្ងន់នឹងទាំងអស់អញ្ចឹងវានៅដដែលទេបើកូនទម្ងន់នឹងនៅដដែលរបស់វានៅលើនៅលើកាន់របស់ខ្ញុំរៀងពិបាកអញ្ចឹងណាលោកគ្រូបាទការកម្លាំងសកលរបស់កូនទម្ងន់នៅលើរបារឈើយើងនឹងគ្រប់ទីកន្លែងគឺកូនទម្ងន់នឹងឯងគឺមានកម្លាំងសង្កត់ដដែលចាណាអញ្ចឹងនៅពេលដែលយើងដាក់នឹងចិត្តចាណាយើងឃើញហើយថាអឺចំណុចនេះណាចាជាកំណល់មួយកន្លែងខ្ញុំចាប់ហ្នឹងកន្លែងចាប់ហ្នឹងនេះកន្លែងនេះដៃណាចាខ្ញុំចាប់ជាកំណល់មួយណាហើយនៅពេលដែលយើងដាក់មូលនេះទៅចាណាចាចំងាយនេះឯងចំណុចដែលជាទីប្រជុំទម្ងន់របស់កូនទម្ងន់នឹងឯងឲ្យឈ្មោះថាចំណុចចាប់ចាណាហើយប្រវែងនេះប្រវែងដៃធ្នោះបាទអញ្ចឹងប្រវែងដៃធ្នោះហ្នឹងអញ្ចឹងប្រវែងដៃធ្នោះប្រវែងហ្នឹងចាបាទហើយបើសិនណាជាកាន់វែងមកប្រវែងប្រវែងដៃធ្នោះកាន់កើនពីពីចំណុចដៃដែលខ្ញុំកាន់ទៅចំណុចកណ្ដាលនៃកូនទម្ងន់ហ្នឹងណាប្រវែងហ្នឹងកើនពេលប្រវែងកាន់ខ្ញុំមានអារម្មណ៍ថាធ្ងន់ណាធ្ងន់ណាអញ្ចឹងមុំម៉ងដែលណាចាប្រវែងដៃធ្នោះខ្លីនេះនិងប្រវែងដៃធ្នោះដែលវែងនេះឬក៏រឹតទៅវែងថែមទៀតនេះឃើញមានលក្ខណៈខុសគ្នាយ៉ាងម៉េចអូណាអញ្ចឹងបើសិនជាប្រវែងនេះកាន់តែវែងមុំម៉ងវាក៏កាន់តែធំណាពេលហ្នឹងអញ្ចឹងហ៎លោកគ្រូបាទពួកអីវត្ថុដដែលវត្ថុដដែលចាមានកម្លាំងសង្កត់ដដែលចាមានកម្លាំងសង្កត់ដដែលប៉ុន្តែពេលដែលប្រវែងប្រែប្រួលកន្លែងដៃដែលខ្ញុំកាន់ហ្នឹងមានអារម្មណ៍ពិបាកហ្នឹងខ្ញុំគិតថាមកវិមុំមកនឹងប្រែប្រួលដែរបាទអញ្ចឹងនៅពេលប្រវែងអារែងដៃធ្នោះនេះវាកាន់តែធំមុំម៉ងរបស់អារែងនេះនឹងកាន់តែធំដែរកាន់តែធំដែរអញ្ចឹងយើងអាចសន្និដ្ឋានថាយ៉ាងម៉េចដែរយើងអាចសរសេររូបមន្តបានចាអញ្ចឹងមុំម៉ងសរសេររូបមន្តនេះមើលមុំម៉ងតាំងដោយមុំម៉ងវាតាំងដោយអសអង្គបាទអមបាទស្មើនឹង F គុណជាមួយនឹង D ប្រវែងដៃធ្នោះបាទយើងដាក់ឯកតាឲ្យមកចានេះគិតជាម៉ែត្រនេះញូតនចឹងចាញ់មកផលគុណញូតនម៉ែត្រញូតនម៉ែត្រដាក់បងចូលផងចាបាទញូតនម៉ែត្រអូអញ្ចឹងពេលកម្លាំងដដែលវត្ថុដដែលចាហើយប្រវែងនេះប្រែប្រួលមុំម៉ងប្រែប្រួលដែរ D កាន់តែធំមុំម៉ងវាកាន់តែធំដែរពូកម្លាំងសកត់នៅដដែលចាលោកគ្រូបាទចឹងខ្ញុំយល់ហើយបាទឥឡូវងាកមកមើលក្នុងជីវភាពសពថ្ងៃដែលយើងប្រទះ
យើងតែងតែឃើញគេពុនអីវ៉ាន់ហ្នឹងធ្លាប់ពុននេះអូពុនអីវ៉ាន់ហ្នឹងលោកគ្រូពុនអីវ៉ាន់អញ្ចឹងបើយើងដាក់មកពុនហ្នឹងណាពុនមកយើងដាក់មកលើស្មាអញ្ចឹងណាចាសួរថាតើយើងដាក់អីវ៉ាន់ហ្នឹងនៅចិត្តឲ្យបានចិត្តស្មាឬក៏នៅឆ្ងាយពីស្មាដើម្បី